អឺទូរស័ព្ទសម9វិនាទីទៀតលត់ហើយនេះអើយវាចាប់ទៅអស់ថ្មទៀតសយម្លេះ អូយម៉ែអើយ នេះបងប្អូនណា បានមកទៅបុក កាយហើយកាយជុំគ្នាអូដើររត់ទៅក្រឹមលើគោក បានទៅក្រឹមលើគោក រកក្តាមឃើញទៅក្រឹមអត់ដែរឃើញបងប្អូនលើកទី1លើកទី1ត្រីក្រាំង ក្រឹមវិញវិញ អូខ្លួនវា ទូចទៅវិញអូន វាក្រាំងមើលវាស្គមបងប្អូនមើលស្គមមកលងវែងខ្លួនវែង ក្រឹមព្រៃ ក្រឹមព្រៃអាយយ ទេហ្មងណា អូយលោតមីសិកថ្មទៀតហើយលោតគ្រឿងទៀតលោតដកទៀត បានយកមក លេខទឹកវាសួយផ្លែចាំពេលថតវីដេអូអត់បងប្អូនមើល អូយណែទុយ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 លោកយើងត្រឹមចាំបានបានប៉ុណ្ណឹង ជួយមកមើលមិននៅមកកដប់នេះនេះអូជិះម៉ូតូទៅរោមឆុងសិននេះយកត្រីមកដាក់ក្នុងកធុនណាវាចាប់ដាក់ដបទៅវិញ បានទឹកយើងគ្នាអចូលមក ទៅគ្នាអនៅរន់ ទេតែរៀងយូរងាប់ញ៉ៅអញដូចបានទៅជីវិតថ្មី នេះបែបវាដឹងថាវាដឹងថាមេឃគង់តែភ្លៀងមកវាចេញមកនៅក្រៅនេះហើយនៅរន់នឹងរាកដែរ ទៅមកកូនក្មេងមិនដែរជួបយើងមកកឡុកយើងអូចុយចាំ យោអាចបាត់ទៅច្រើនមក ក្រាំងនៅ ទៅក្រែម មើលទៅក្រងយឺតិច តែក្មេងៗតែពេលធ្លាក់ភ្លីងវាដើរចាប់វាបលាំងឯងតែ បាទយើ ចូលចិត្តណាស់ មួយដល់ពីរនាក់នោះ ណែកំពនចំណៃដល់ខែបិណ្ឌជួលគ្នាលឿនទៅត្រោះហើយនេះ ត្រីលើក ចាប់អាខែ